ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី8សីហាឆ្នាំ2018ប្រធានកោចបលោកស៊ីកប៊ុនហុកនឹងបើកសវនកម្មជំនុំជម្រះលើសំណុំរឿងលេខ001ដែលពាក់ព័ន្ធទៅនឹងយុទ្ធនាការម្រាមដៃស្អាតនៅវេលាម៉ោង8ព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2018លោកស៊ីកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបនឹងបើកសវនកម្មជំនុំជម្រះលើសំណុំរឿងលេខ001ដែលពាក់ព័ន្ធនឹងយុទ្ធនាការម្រាមដៃស្អាតនៅខេត្តបាត់ដំបងនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅរសៀលថ្ងៃទី7ខែសីហាឆ្នាំ2018បុគ្គលទាំង5រូបដែលរងនៅការប្តឹងនេះរួមមានឈ្មោះជាជីវថោងសារឿនម៉ាងឈុនពៅតាងនិងក្រួយកំសាំងភិក្ខីចុងចម្លើយបានប្តឹងបន្តមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជំទាស់នឹងសេចក្តីសម្រេចលេខ001ចុះថ្ងៃទី26ខែកក្កដាឆ្នាំ2018របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខេត្តបាត់ដំបង